ទេវតាប្រទានហើយបានជួបស្នាយរាល់ពេលយប់ថ្ងៃស្រមៃភ្ញាក់ក្បាលត្រកាលកណ្ដាលសួគីធ្វើជាសាស័យព្រៀមស្មោះនឹងស្រីអត់បីកែប្រាដូចជាបំណងដែលអូនបងដែរយើងរួមរួមស្មាអ្វីឲ្យស្រីសង្ការសូមគង់អរាប្រាប់ថាដួងចិត្តបរិសុទ្ធឥតខ្ចោរបរិសុទ្ធនៃបងមិនបងត្រពីបងមិនប្រាថ្នាស្នេហាមានប្រាក់នេះគឺចង្ការស្នេហាត្រជាងយើងទាំងពីរប្រមរួម